បកស្រាយអត្ថន័យពីសុបិនឃើញក្មេងប្រុសឬទារកប្រុសក្មេងប្រុសឬទារកគឺជាតំណាងនៃសក្តានុពលការផ្លាស់ប្ដូរនៅពេលដែលសុបិនឃើញពួកគេសុទ្ធតែតាក់ទងនឹងរឿងវិជ្ជមាននិងអវិជ្ជមានក្នុងជីវិតប្រចាំថ្ងៃអ្នកនៅលីវសុបិនឃើញក្មេងតូចឬទារកបង្ហាញថាមានមនុស្សភេទផ្ទុយកំពុងតែមានចេតនាល្អមកលើយើងដូច្នេះសូមកុំព្រួយបារម្ភអីប្រសិនបើអ្នកមានផ្ទៃពោះសុបិនឃើញទារកបង្ហាញពីការផ្សារភ្ជាប់ស្នេហារវាងម្ដាយនិងស្វាមីហើយកូនដែលនៅក្នុងពោះកំពុងចង់ពង្រឹងស្ពានស្នេហាជាមួយអ្នកដែលនៅជុំវិញខ្លួនម្ដាយគេសុបិនឃើញខ្លួនឯងមានផ្ទៃពោះគឺជាការផ្សារភ្ជាប់នៃការស្រមើស្រមៃវាក៏បង្ហាញពីការថប់បារម្ភចំពោះគោលដៅនៃអនាគតផងដែរសុបិនឃើញផ្ដល់កំណើតដល់ទារកមានន័យថាឱកាសដែលតែប៉ងគឺជិតមកដល់ឬមានដំណើរផ្សងព្រេងក្នុងជីវិតប្លែកៗកំពុងតែយាត្រាមករកយើងហើយសុបិនកាន់កូនតូចឬអប់ក្មេងប្រុសតូចមួយនៅក្នុងដៃមានន័យថាភាពរីករាយការជោគជ័យនៅក្នុងគោលដៅរបស់យើងកំពុងតែខិតមកកំដងបន្តិចម្ដងបន្តិចបើជាបុរសសុបិនឃើញកាន់ទារកមានន័យថាជោគវាសនានិងជោគជ័យក្នុងអាជីពឬគោលដៅត្រូវបានសម្រេចហើយដល់ពេលត្រូវរៀបចំផែនការសម្រាប់ពេលអនាគតហើយសុបិនថាស្វែងរកក្មេងប្រុសបង្ហាញពីរឿងវិជ្ជមានក្នុងជីវិតឬកំពុងតែព្យាយាមស្វែងរកអ្វីដែលសំខាន់នៅក្នុងជីវិតសុបិនភ្លេចក្មេងប្រុសបង្ហាញពីការផ្ដោតអារម្មណ៍លើការផ្លាស់ប្ដូរនៅក្នុងវប្បធម៌សម័យទំនើបច្រើនតែធ្វើប្រហែសចំពោះផ្នែកខាងក្នុងនៃរាងកាយសុបិននេះក៏ចង់បង្ហាញថាយើងអាចនឹងភ្លេចមនុស្សជាទីស្រឡាញ់នៅថ្ងៃណាមួយសុបិនឃើញខ្លួនឯងคล้ายជាទារកមានន័យថាយើងត្រូវការភ្ជាប់ទំនាក់ទំនងជាមួយបុរសដែលនៅក្បែរយើងជារឿយៗសុបិននេះបង្ហាញថាយើងធ្វើខ្លួនមិនស្អាតនៅពេលខ្លះសុបិនឃើញក្មេងប្រុសចេះដើរតេះតាសគឺជាតំណាងនៃដំណើរខាងវិញ្ញាណនៃភាពជាម្ដាយព្រោះទារកជានិមិត្តរូបវប្បធម៌នៃភាពគ្មានទោសនិងសុភមង្គលហើយអ្នកជាម្ដាយក៏កំពុងឈរនៅលើជីវិតថ្មីនិងមានការផ្លាស់ប្ដូរផ្នែកខ្លះសុបិនឃើញបំបើកូនតូចមានន័យថាយើងកំពុងយកចិត្តទុកដាក់ចំពោះនរណាម្នាក់យ៉ាងជ្រាលជ្រៅសុបិនឃើញមានកូនមិនគ្រប់ខែបង្ហាញពីការចាប់ផ្ដើមថ្មីនៅក្នុងជីវិតនេះគឺជាប្រភពវិជ្ជមានដែលតាក់ទងនឹងធម៌ពលផ្ទាល់ខ្លួនរបស់យើងអរគុណបងប្អូនទាំងអស់គ្នាប្រសិនជាពេញចិត្តនៅវីដេអូមួយនេះសូមចុច Like ហើយចុច Subscribe បន្ទាប់មកទៀតសូមចុចសញ្ញារូបកណ្ដឹងសូមអរគុណ។